ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថានាយកុយនិងនាយក្រិនជួបគ្រោះថ្នាក់ចរាចរណ៍នៅត្បូងឃ្មុំព្រឹកនេះបាទបាទមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបាទដោយរថយន្តបែកកង់រេចង្កូតបាទទៅបុកនឹងដើមឈើមួយកន្លែងនៅព្រឹកថ្ងៃអាទិត្យទី15ខែបោះឆ្នាំចបាទសម្រាប់ទស្សនវិទ្យាពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី20ខែមករាឆ្នាំ2019វេលាម៉ោង 5:50 នាទីនៅលើផ្លូវជាតិលេខ73ភូមិថ្នល់ឃុំដំបែស្រុកដំបែខេត្តត្បូងឃ្មុំបាទសមត្ថកិច្ចបានបញ្ជាក់ថារថយន្តដែលបែកកង់រេចង្កូតទៅបុកដើមឈើមួយកន្លែងនោះដែលយើងស្គាល់ថាជានាយកុយជាតារាកំ pl ែងបាទយោងតាមរបាយការណ៍របស់សមត្ថកិច្ចបានបញ្ជាក់ថារថយន្ត Maclong Cruiser ពណ៌សស្លាកលេខភ្នំពេញ2 AR បាទ9968បើកបរដោយឈ្មោះជួងជីមហានីកុយអាយុ64ឆ្នាំរស់នៅរាជធានីភ្នំពេញតារាកំ pl ែងបាទជាតារាកំ pl ែងរបួសកែងដៃបាទខាងស្ដាំលក្ខណៈស្រាលបាទរបួសស្រាលទេអ្នករួមដំណើរបាទគឺឈ្មោះទេសុជុនបាទហៅនីក្រិនភេទប្រុសអាយុ39ឆ្នាំរស់នៅសង្កាត់កកាបខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជាតារាកំ pl ែងបាទគឺគ្មានរបួសបាទគ្មានរបួសទេចំពោះតារាកំ pl ែងនីក្រិនបាទទិសដៅរថយន្តបើកបរពីខេត្តរតនគិរីទៅភ្នំពេញបាទលុះមកដល់ចំណុចកើតហេតុបែកកង់រេចង្កូតបុកដើមឈើដោយខ្លួនឯងតែម្ដងបាទសូមបញ្ជាក់ថាករណីខាងលើនេះមិនបណ្ដាលឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរនោះទេបាទគ្រាន់តែបាទរបួសស្រាលតែប៉ុណ្ណោះបាទចំពោះរថយន្តបាទគឺខូចខាតផ្នែកខាងមុខបាទខូចខ្លាំងបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទក៏សូមមេត្តាជួយ like share បាទនិង subscribe អ្នកមួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទ